ងឬជ្រឹងពួនញុំឆ្លងដល់ជំរំចំការព្រួយស្រីលីរួតប្រាំងរីទទួលកវីតែតែរូបស្រីមិនឃើញទាំងត្រាអូនដើរបែកគ្រូចមកលួចមើលមុំបានមាន